បាទយើងយក laptop មួយខែទៀតយកមក configurator ណាបានទេយ៉ាងបើយក laptop ហើយយើងធ្វើម៉េចជាប់ laptop ទៅ router នេះយកតែមកជាប់ router ដែលប្រើខ្សែអរគុណចុចលើខ្សែអរគុណចុចលើខ្សែហើយយក console ចុចលើខ្សែហើយយកខ្សែនេះឈ្មោះខ្សែ console គ្លីកខ្សែ console មកហើយនៅគ្លីកលើ router កន្លែង console ដែរ router កន្លែង console ចុចមកភ្ជាប់ទៅ laptop កន្លែង OS 232កន្លែងមែនទេតោះ laptop ឡាយ OS 232ហើយជាប់ត្រូវហើយបងប្អូនបើក laptop ដែលយើងជាប់ណាបើក laptop មកដើម្បី configure បងណាតែស្ដាប់សិនមុនបើក laptop បងប្អូនយេបងប្អូនឃើញ port ដែលយើងជាប់ទៅ router ជាប់មក network យើងហ្នឹង port នេះបានខ្លះមានដឹងអត់បើអត់ដឹងបើបង្ហាញ port ណាវាអត់បង្ហាញ port អញ្ចឹងអត់នេះចូល option ចូល option ចូល option មកចូល preference មក preference ចេញឲ្យមកបាទហើយកន្លែងនេះ always show port label tick យកវាអូខេ tick ហើយ tick ណែបើ tick ហើយបិទវាវិញវានឹង show ឲ្យហើយ show អញ្ចឹងស្ដាប់សិនណាមើលឧទាហរណ៍នេះ router ខ្ញុំណា router ខ្ញុំនេះ port F00 ជាប់មក network នេះឃើញទេហើយយ៉ាង S00 នេះយើងត្រូវកំណត់ IP address ឲ្យវាយើងគិតទុកមុនណាផែនទុកមុនណា S00 ត្រូវកំណត់ IP address មិនបានយើងបានកំណត់មិនថាបំរុងវាគឺលេខបានថា22កន្ទុយនេះអញ្ចឹងហីដល់នេះមិនបដាក់អញ្ចឹងហីគេទេបាទដល់នេះអញ្ចឹងយក22កន្ទុយហ្នឹងដាក់ទៅឲ្យ S00 នេះដោយសារ S00 ជាប់មកហ្នឹងដល់នេះអញ្ចឹងយើងគិតទុកចឹងហើយចាំយើងទៅសិក្សាទៅបានទេអញ្ចឹងបងប្អូនចូលទៅ laptop នេះបើ laptop ហ្នឹងមកចូល desktop ចូល desktop ចូល terminal ចូល terminal คลิกលើ terminal terminal អានេះបងប្អូនហើយ desktop terminalតោះវិញដល់ហើយចុចអូខេអូខេហើយចេញយ៉ាង Press return to get start មានណាចេញខុសពីនឹងអត់ចេញខុសពីនឹងមានណាចេញខុសពីនឹងអរតាកុំចូលមានណាចេញខុសពីនឹងកាលនេះជាជួរចេញទៅអញ្ចឹងដាក់ no no អានេះ router យើងយកពីខខអត់មកព្រោះយើងយក router វាចេញ missing មកផងមកព្រោះចាំមានបញ្ហាអីមកចាំហើយយើង router ខខហើយអីហើយនេះយើងចេញចិត្តដាក់ no ចិត្តអត់មកនេះចាំអត់ចេញអត់ចេញល្អហើយចេញសោះខ្ញុំនិយាយតែអត់ចេញតែអ្នកនេះតែចេញ no ហើយណែហើយតោះ no ហើយយើងឃើញទេគឺប្រកប router ញ៉ាំហុំចេះទៅទៅទៅមកជិះទៅហុំតែតាមទៅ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 ទេប្រៃហ្នឹងមកខនជិះមកខ្ញុំទៅទីបាទមកយកទៅនេះចូលណាមកព្រឹងគឺអានឌីបលខនហត់ទៅខននេះហ្នឹងចេញចេញខ្លួនមកEnable.
đó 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 có sai khó rồi sao nó biết nó sai khó à config g g đọc lia á đọc lia sao thì tệ thì anh thơm á ok thế này bọn đó web đi đâu web để tạm bay đi đâu mà vâng con đi chúng ta biết con đi xong à cái à đen và mình đo lấy nhất này Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
convict ខុសកន្លែងណាមួយកាលវាអត់ប្រាប់ដែរតោះឥឡូវតោះទៀតហើយណាទាំងអស់គ្នាហើយហើយតោះតោះទៀតមើលសិនអ្នកដេសាយើងបញ្ចូលហើយបន្តែវានៅក្រហមចឹងបងណាក្រហមដេសាយើងអត់ទាន់បើកថតដែរទាំងអស់គ្នាប្រើ comment មួយទៀតសេយ no ដាក់តោះលោសាត់ដល់លោសាត់ក៏បានដល់ណាហើយចុច enter ពីរដងហ្នឹងវាឡើងបៃតងហ្នឹងហ៎ណាហ្នឹងសាត់អត់មកយើងតាមរបបណាគឺមែនតើតតមើលអាចេញពីនេះលំហសេតែតែទីនេះណាមកសាប់តែមិនណាអីគោវិញទីនេះវិញណោមកគេព្រៃយកប្រាស់នៃត្រីតែមកយើងតើមកមកដល់ឡៃហ្នឹងយើងទៅត្រឹមស្លាប់យើងមិនទេតែដើម្បីចេញទៅមកសាដើម្បីចេញពីចេញពីឡៃហ្នឹងតាមទីស៊ីទីស៊ីទីស៊ីចេញអស់ហ្នឹងបាទគេចេញម្ដងមកផ្សេងមកផ្សេងទៀតចាទីមិនយល់សិតអត់មកវិញណាដល់ទៅខាងហ្នឹងធ្វើតទៀតធ្វើហើយបានបាត់ទេធ្វើហើយអស់ចាំនេះណាចូល interface មកទៀតសូបាច់បាច់នេះហ្នឹងអត់នេះអងចូលទៅ interface ទៀតតែបាច់ថាតែគោលឡើងវិញតាមបាត់ទៅខ្លួនyou
Atrai kicau kan? Atrai kicau men. Ini jenis pengnya peng. Peng lah atrai kicau. Ceng sepi pengnya. Cong cong ting ani ting mana ni tak ada pengen. Eh, terkain. Yeah, rumah di mana? Ceng dah meroy kapi, cok meroy pombai, cok payung, cok cok. Peng mah, ah ni mah, ah ni leh mah, ah ni leh mah. Mah pengen mana ni? Ah, tak. Cha này mà rồi mấy rồi. Ni, anh ấy mấy đầm bờ nè, lấy đầm bờ mà. Đầm bờ. Nè. Xin thưa. Đầm bờ. Không lấy bờ mà bên đây nè, đầm bờ xong. Đầm bờ. Nè, anh thấy mà. Đầm dần dần. Đầm sôi vào đây nhé. Bập trộn rồi. Phát. Đặt sôi này mới mò lòng lắm. Lột bay búa này. Bạn thông tin đơn đà cả đó, mưa IP vi sân. Rồi,